ពីក្មេងប្រុសធម្មតាម្នាក់ក្លាយខ្លួនជា idol មនុស្សទូទាំងពិភពលោក IShowSpeed អភិវឌ្ឍខ្លួនខ្លាំងមែនទែនបងប្អូនទាំងអស់គ្នាអ្នកដែលតាមដាន IShowSpeed បើឃើញអត្តចរិតរបស់គាត់លេងសើចច្រើនជាពិសេសគឺគាត់ប្រកែធ្វើឈួតធ្វើជាបងប្អូនក៏ប៉ុន្តែនេះគឺជាភាពតាក់ទាញរបស់ IShowSpeed តែប៉ុណ្ណោះពិតជាមិនធម្មតានោះទេ IShowSpeed ត្រូវបាន Cristiano Ronaldo follow back នៅលើ Instagram របស់គេបាទក្តីសម័យរបស់ IShowSpeed គឺបានសម្រេចហើយអើមើលទៅតំណាក់តំណងរបស់អ្នកទាំងពីរបងប្អូនមិនត្រឹមតែជា fan និង idol តែប៉ុណ្ណោះនោះទេអាចនឹងមានតំណាក់តំណងបាទខ្លាំងជាងនេះមើលទៅពូដូក៏ចូលចិត្ត IShowSpeed ដែរនៅពេលដែលជួបជាមួយនឹង IShowSpeed គឺទឹកមុខរបស់ពូដូគឺញញឹមញញែមសើចបិទមាត់មិនចិត្តនោះទេព្រោះថា IShowSpeed ក៏គាត់តែងតែធ្វើឲ្យពូដូបាទញញឹមជានិច្ចគឺ IShowSpeed ស្រឡាញ់ពូដូគឺផ្កាប់មុខតែម្ដងដូចនៅក្នុងវីដេអូមួយនេះអញ្ចឹងបងប្អូនបាទគឺពូដូគាត់មកប្រហាត់ IShowSpeed ក្នុងការរៀនវាយស្គរបាទឲ្យត្រូវចង្វាក់អីចឹងទៅគឺថាពូដូគាត់ប្រហាត់ IShowSpeed ហាក់ដូចជាអ្នកគ្រប់ត្រូលមួយដែលគេហៅថា special ជាងគេបាទពិសេសជាងគេហើយត្រង់កន្លែងនេះគឺ IShowSpeed ស្រែកហៅពូដូហើយក៏ច្រៀងចម្រៀងឲ្យពូដូគាត់អញញឹមអញញែមគាត់សើចមើលទៅគឺអត់មានក្តីសុខមែនទែនក្នុងវិស័យបាល់ទាត់ណាបងប្អូនអញ្ចឹងប្រិយមិត្តណាខ្លះជា fan របស់ IShowSpeed តាំងពីគាត់ចាប់ផ្ដើមដំបូងរហូតគាត់ឈានជើងមកដល់ត្រង់ចំណុចមួយនេះបងប្អូនយើងកុំភ្លេច comment នៅខាងក្រោមសូមអរគុណសូមគោរពជម្រាបលា។